សម្រាប់បងប្អូនបរោះណាដែលគាត់ដុសក្បាលពោះគាត់ចង់សម្រកខ្លាញ់សម្រករៀងសម្រកក្បាលពោះព្រោះពិបាកពាក់កៅអៅទៅវាមិនសូវសមអីចឹងនៅក្នុងក្បួនឆ្នាំខ្មែរយើងគឺយើងយកផ្លែតសក់ម្នាស់ជីវ៉ាន់ស៊ុយយកមកបុកលាយបញ្ចូលគ្នាលាយជាមួយនឹងទឹកខ្មុំឬក៏យើងយកទៅធ្វើជាទឹកក្លុកហូបជារៀងរាល់ថ្ងៃ